អមរីមែនមកវិញមិញហើយអត់ឃើញវាហើយចង់ណ៎ហត់បានពីគេកូនវិញរាយមែនណាតែកូនតិចរាយតែមើលស្វាន់ហ្នឹងណាស្វាន់ណាមានកូនវិញរាយណាមនុស្សដែរThank you.
Yeah.